សបាយទាំងប្រុសស្រីសិល្បករសិល្បការនីកំពុងចាប់ក្តីសម័យសូមបើកទំព័រថ្មីបន្តស្នាដៃពីគង់ណៃខ្ញុំបាទអើយជំរាបសណាមនៅបានដងកុំសៀមត្រង់បាត់ឆឹងអញ្ចឹងត្រូវប្រឹងរឹងបង់ព្រោះមិនទីច្រើននៅមិនដឹងកណ្ដាស្ងតម្លៃបាយអញ្ចឹងកុំជាសំណាញ់លើហឹងបើគេមិនអោយតម្លៃដូចជាភ័យធ្វើជាសឹងបើជាទឹកដូចកំពើដូចជាទីទីយើងរួចរាល់យើងចាប់ចាប់យើងចាប់កុំបោះចោលក្តីសម័យមានតម្លៃដល់ថ្ងៃសប្បាយខ្លួនមិនបោះខោយើងមានខ្លួនយើងចាប់យើងបានកាត់មកវិជ្ជាគេប្រមាណព្រៃព្រៃឲ្យដើរជុំវិញពីអ្នករំខានមិនដែលគិតតបទៅសោះតែមិនធ្វើវាមិនបានឈ្នះតែឈ្នះលើចិត្តលើឆាឥឡូវបងប្អូនភូមិញុំកុំណៃខ្ញុំសុំជាបីដងវែងលខោនមកណាស់ដល់ឡបអាយ៉ៃជាបីព្រៃសម័យថ្មីសម័យយុវវ័យអាយុជាង20ទៅចុងខោនេះក៏ស្រីថាតាមពេលតាមសម័យមួយជារៀបចំឲ្យសមប្របីកែខៃឲ្យខ្ញុំកែឆ្នៃលើកដាក់ពាក្យទៅដល់ជុំវិញមានតម្លៃ I want to know នេណាសាតូពេលឯកជនស្គាល់យ៉ាងណាវិញនោះដែលខ្លាំងមួយនោះក៏ដល់ពេលឈ្មោះទៅបុកទៅរកពាក្យមានជំនាញI said time to write the really make them like the cool tonight the cool night the cool be kind for all night the chin chai ta chai I said time to write play the chin chai with tonight don't let my get the mind get me come let the you why play the chin chai could you get that you can some some play your bomb batan one more.ទាំងអស់គ្នា ready ណា Hey Hey Ready to fly you down the way high Everybody wanna be like me flow hope you say stop with your multiply now Don't you need somebody to say beauty can be She can wave me the way me be What a hard road to For she to fight you I'm beauty, I'm beauty, I'm beauty I'm beauty, I'm beauty, I'm beauty I don't wanna take this one to my I'm with you, I'm with you, I'm with you I'm all trying to make my toy Drop me on my time, I'm trying to get out of my toy Now climb on the chair, let's say, talk with toe Now you take my time, I'm gonna go
្យយឺតចេញបន្តែមិននៅក្រៅអឺមិនត្រូវការនឹងបោកក៏មិនត្រូវការនឹងបោក I said town to ride we believe in the light of who you are we look right at who we guy for our next to change our time I said town to ride we look at time to night of in my get the wind up make them that you why play the chips to you get that in time លេងឲ្យលោកយាយក៏ដូចជាលោកតាទុកណៃមួយបានអត អរគុណច្រើនមែនតើជាចុងក្រោយខ្ញុំចង់អរគុណតកាន់សម្ដេចធំធំក៏ដូចជាអរគុណតកាន់អរគុណតកាន់ថ្នាក់ដឹកនាំទាំងអស់ដែលបានចូលរួមនៅថ្ងៃនេះក៏ដូចជាអរគុណតកាន់ fan ខ្ញុំបាទទាំងអស់គ្នាដែលបានចូលរួមថ្ងៃនេះផងដែរបាទអរគុណមែនតើបាទអរគុណសង្ឃឹមថាជួបបងប្អូននៅឱកាសក្រោយដូចគ្នាបាទអរគុណចាសសូមអរគុណ